បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយកម្លាំងបងប្អូនដែលគាត់ចាស់ពីច្រើនគាត់មានបញ្ហាខ្សោយឬក៏បញ្ហាហូបអីហើយហូបចិត្តហូបមិនបានឬមួយក៏ហូបហើយអត់មានកម្លាំងកំហែងធ្វើការអញ្ចឹងណាអញ្ចឹងនេះយើងមកដឹងអំពីរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនដែលមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើនេះយើងធ្វើឡើងបែបលក្ខណៈធម្មជាតិឲ្យបងប្អូនពិសាវាជារៀងរាល់ថ្ងៃបាទចាប់ពី1អាទិត្យឡើងទៅបងប្អូននឹងដឹងពីប្រសិទ្ធភាពរបស់វាហើយចំពោះបងប្អូនដែលមានបញ្ហាអសមត្ថភាពខ្សោយសមត្ថភាពពេលរាត្រីក៏បងប្អូនអាចពិសាបានដែរបាទយើងពិសាពេលល្ងាចទៅហើយសម្រាប់បងប្អូនដែលគាត់ខ្សោយកម្លាំងទូទៅបាទគឺយើងប្រើពេលព្រឹកបាទមុនពេលយើងហូបបាយហើយកន្លះម៉ោងយើងហូបបាយហើយស្រួលឲ្យស្រកពុះតិចហើយចាំយើងធ្វើរូបមន្តនេះពិសាគឺធ្វើយើងនឹងបង្កើនធម៌ពលយើងអាចធ្វើការបានដោយមនុស្សធម្មតាពេលដែលយើងតោះតែយើងខ្សោយអញ្ចឹងណាដល់ពេលយើងហូបអាហ្នឹងជារៀងរាល់ថ្ងៃជាញយទៅធ្វើឲ្យយើងនឹងមានកម្លាំងហើយដូចធម្មតាដូចកាលពីមុនអញ្ចឹងអូខេឥឡូវមកកាលពីយូរខ្ញុំនាំបងប្អូនអរគ្នាទៅមើលពីរបៀបនៃការធ្វើទាំងអស់គ្នាបាទរូបមន្តគឺយើងមានខ្ទឹមសពងមាន់ទឹកដោះគោហើយនិងទឹកឃ្មុំបាទឥឡូវយើងយកខ្ទឹមសមករុះវាមកបាទយើងរុះវាឲ្យល្អិតតូចមកបាទយើងរុះវាហើយគឺយើងគូសពងមាន់ដាក់មួយគ្រាប់មកបានពងមាន់ខ្សែល្អមែនទេតែនេះពងមាន់ទិញគេអត់សូវល្អទេបាទអញ្ចឹងបងប្អូនមានពងមាន់ខ្សែតែពងមាន់ខ្សែមកល្អតោះមកយើងចាក់ទឹកដោះគោចូលមកបាទទឹកដោះគោស្រស់ឬក៏ទឹកដោះគោខាប់ក៏បានដែរហើយចាប់យើងដាក់ទឹកឃ្មុំយើងដាក់មួយស្លាបព្រាបាយមកដោយសារខ្ញុំអស់ហើយអញ្ចឹងគឺវីដេអូទីហោបាទដាក់បងប្អូនមើលតែប៉ុណ្ណេះទេបងប្អូនកោវាកោយោបល់បងប្អូនវិសាមុនពេលប្រយុទ្ធរយៈពេលកន្លះម៉ោងទៅ1ម៉ោងធ្វើបងប្អូននឹងខ្លាំងតែម្ដងបាទហើយសម្រាប់បងប្អូនដែលមានបញ្ហាអស់កម្លាំងលហិហ្នឹងបងប្អូនពិសាពេលព្រឹកធ្វើបងប្អូនមានកម្លាំងធ្វើការពេញមួយថ្ងៃដោយស្វាហាប់បាទអញ្ចឹងគឺរបៀបនៃការធ្វើអត់មានអីពិបាកទេគ្រាន់តែបងប្អូនចំណាយពេលវេលាក្នុងការធ្វើហូបតិចណាយើងធម្មតាបើសិនជាយើងមានកម្លាំងកំហែងធម្មតាហើយយើងចាំបាច់ធ្វើហូបទេប៉ុន្តែបើសិនជាយើងមានបញ្ហាខ្សោយកម្លាំងឬក៏ហូបអីហើយនៅតែអត់មានកម្លាំងញ័រដៃញ័រជើងណាបាទពិសារៀងរាល់ថ្ងៃព្រឹកល្ងាចទៅបើអត់ពេលគឺយើងធ្វើពិសាតែពេលព្រឹកឬមួយក៏សម្រាប់តែបងប្អូនចង់ជំនួយកម្លាំងលើភេទយើងអាចពិសាពេលល្ងាចបាទអញ្ចឹងគឺយើងប្រើមួយថ្ងៃ1ដងឬក៏2ដងតាមបងប្អូនមានពេលគ្រប់គ្រាន់ឬមួយក៏បងប្អូនដែលគាត់ខ្សោយខ្លាំងហ្នឹងទៅបាទធ្វើពិសាមួយថ្ងៃ2ដងអីទៅបាទអូខេយើងហូបវារយៈពេល1អាទិត្យឡើងទៅចាប់ពី1អាទិត្យគឺបងប្អូននឹងដឹងពីអត្ថប្រយោជន៍របស់វាយើងចំណាំមកខ្លួនឯងតែក្នុងខ្លួនយើងវាមានវាប្លែកជាងមុនដែរអត់បាទបើសិនជាវាប្លែកទេគឺបងប្អូនជាយើងមកយូរទៅបានមួយខែ2ខែយើងមើលរាងកាយយើងធម្មតាយើងឈប់ពិសាក៏បានដែរអូខេអញ្ចឹងគឺវីដេអូនេះមានប៉ុណ្ណេះរាល់ចំណុចតិចបងប្អូនអាចខមមិនសាកទូបន្ថែមពីបានសូមអរគុណសូមជម្រាបលា